បាទសូមអនុញ្ញាតជម្រាបសួរប្រិយមិត្តពុកម៉ែបងប្អូនខ្មែរជាទីគោរពរាប់អានពិសេសយុវវ័យដែលស្ថិតនៅក្នុងវ័យសិក្សានេះគឺជាប្រាំចំណុចយ៉ាងល្អដំបូន្មានពីបណ្ឌិតអុកញ៉ាបាទបរិសង្ហាគឹមហៀងបាទបណ្ឌិតអុកញ៉ាបាទគាត់មានកេរ្តិ៍ឈ្មោះល្បីទាំងវិស័យអប់រំទាំងវិស័យអចលនទ្រព្យនៅកម្ពុជាបាទមានបូរីមានខុនដូមានដីឡូ ហើយមានផ្ទះវីឡាដែលតម្លៃខ្ពស់ខ្ពស់ហើយទីតាំងល្អល្អបាទបើលោកអ្នកចង់ទាក់ទងគឺនៅលើเพจគាត់ផ្ទាល់ហើយនឹងមានលេខទូរស័ព្ទនៅទីនឹងតែម្ដងខ្ញុំនឹងដាក់ជូនហើយ5ប្រយោគឬក៏5ចំណុចនៃលក្ខខណ្ឌជីវិតរបស់ប្អូនៗក្មួយៗដែលនៅសិក្សានៅឡើយលោកបានបង្ហាញដោយតទៅសង្គមសេដ្ឋកិច្ច នឹងនយោបាយកម្ពុជាគឺនឹងកាន់តែរឹងមាំខ្លាំងក្លាប្រសិនបើយុវជនកម្ពុជាអាចធ្វើរឿងទាំងនេះបានមួយត្រូវតែបញ្ចប់ថ្នាក់បាក់ឌុបជាមួយនឹងភាពពេញវ័យស្គាល់ខុសស្គាល់ត្រូវចេះថែទាំខ្លួនឯងពិសេសត្រូវចេះភាសាបរទេសយ៉ាងតិចបំផុតមួយភាសាអង់គ្លេសឬភាសាចិន ចំណុចទី2លោកបានបង្ហាញថាការសិក្សានៅឯមហាវិទ្យាល័យនិងការចាប់ផ្ដើមការងាររកលុយចិញ្ចឹមជីវិតដោយខ្លួនឯងត្រូវចាប់ផ្ដើមនៅក្នុងពេលដំណាលគ្នាវាពិតជាល្អវាមិនរំខានដល់ការសិក្សាទេផ្ទុយទៅវិញវាបានបទពិសោធន៍យ៉ាងល្អពីបំណិនជីវិតពិតប្រាកដនៅក្នុងជីវិតបទពិសោធន៍ការងារនិងជីវិតនៃការសិក្សានេះគឺជាជីវិតពិតដែលប្អូនៗក្មួយៗដែលនឹងត្រូវជួបគ្រប់គ្នាតែម្ដងយើងរៀនបណ្ដើរធ្វើការបណ្ដើរគឺល្អ មិនប្រកាន់ថាការងារនោះជាការងារអ្វីឡើយថៅកែណាក៏ដោយនិងកន្លែងណាក៏ដោយចំណុចទី3លោកបានបង្ហាញថាក្រោយចប់មហាវិទ្យាល័យត្រូវតែស្វែងរកថៅកែមួយល្អត្រឹមត្រូវម្នាក់ដើម្បីធ្វើការបម្រើគាត់ឲ្យបានល្អនិងរៀនសូត្រពីគាត់ដើម្បីត្រៀមបើកអាជីវកម្មផ្ទាល់ខ្លួននាពេលអនាគតទី4 ពេលរោគថៅកែបានល្អនិងក្រុមហ៊ុនល្អត្រឹមត្រូវហើយត្រូវតែធ្វើការឲ្យអស់ពីសមត្ថភាពដើម្បីបានឡើងឋានៈប្រាក់ខែស្គាល់គេស្គាល់ឯងយ៉ាងតិច 3 ទៅ 5 ឆ្នាំទៀតសឹមបើកអាជីវកម្មផ្ទាល់ខ្លួនចំណុចទី 5 លោកបានបង្ហាញថានៅពេលដែលបើកអាជីវកម្មផ្ទាល់ខ្លួនហើយអ្នកត្រូវរក្សាទំនាក់ទំនងដែលមានស្រាប់ឲ្យបានល្អពិសេសជាមួយថៅកែមិត្តភក្តិ និងអតីតអធិជនចាស់ចាស់ព្រោះថាពួកគាត់នេះហើយដែលអាចជាអធិជនរបស់អ្នកនិងអាចជាដៃគូអាជីវកម្មរបស់អ្នកបានយ៉ាងល្អពីបណ្ឌិតកឹមហៀងបាទប្រិយមិត្តពុកម៉ែបងប្អូនក្មួយៗជាទីគោរពរាប់អាននេះគឺជាដំបូន្មានប្រាំចំណុចយ៉ាងល្អពីបុគ្គល ជោគជ័យនៅកម្ពុជាបណ្ឌិតកឹមហៀងហើយរូបគាត់ផ្ទាល់គឺមានកេរ្តិ៍ឈ្មោះល្បីនៅក្នុងវិស័យអចលនទ្រព្យ វិស័យអប់រំគឺរយៈពេល 20 ទៅ 30 ឆ្នាំមកហើយរូបគាត់ក៏ជាក្មេងដែលរស់នៅតាមវត្តប្រវត្តិរបស់គាត់គឺមកពីតាមខេត្តទីគាត់មានការតស៊ូគាត់ធ្វើការឲ្យគេគាត់ជាបុគ្គលម្នាក់ដែលប្រកបនិយមមានភាពស្មោះត្រង់បំផុតជាមនុស្សដែលឆ្លាតវៃឆ្លាតបែប smart មិនមែនឆ្លាតបែប clever ទេគាត់ជាមនុស្សប្រកបនិយមជាមនុស្សដែលប្រកាន់នៅ តកវិជ្ជានិងគុណធម៌ខ្ពស់នៅក្នុងជីវិតរស់នៅរបស់គាត់ហើយចង់ឆាកជីវិតរបស់គាត់គឺជោគជ័យធំធេងមែនទែនគាត់មិនមែនជាមនុស្សដែលល្បីតែនៅក្នុងប្រទេសកម្ពុជាទេនៅក្នុងតំបន់អាស៊ាននិងអាមេរិកបច្ចុប្បន្នក្រុមហ៊ុននៃគាត់គ្រប់គ្រងគឺ KW Cambodia នេះKW Cambodia ឬKeller William ដែល brand name នេះទទួលមកពីអាមេរិកក្រុមហ៊ុនធំនេះមកពីអាមេរិកដែលបច្ចុប្បន្នបាទកំពុងតែដើរទៅដល់30-40ប្រទេសទៅហើយក្រុមហ៊ុន Keller William ផ្នែកអចលនទ្រព្យហ្នឹងគឺKeller William នៅកម្ពុជាក៏កំពុងតែមានដំណើរការល្អជាបន្តបន្តក៏មានសាខានៅខេត្តមួយចំនួនដូចជាបាត់ដំបងសៀមរាបឡាក់និងឡាក់កំពុងតែដល់ពេលសម័យ COVID គឺហាក់ដូចជាជួបបញ្ហាខ្លះក៏ប៉ុន្តែយ៉ាងនេះក៏ដោយក៏នៅតែមិនអាចរារាំងចក្ខុវិស័យនិងយុទ្ធសាស្ត្រដ៏វែងឆ្ងាយរបស់លោកបណ្ឌិតអុកញ៉ាដែលរូបលោកផ្ទាល់មានបទពិសោធន៍ច្រើននៅលើវិស័យអចលនទ្រព្យនេះគឺមានចំណេះដឹងទាំងចំណេះដឹងអចលនទ្រព្យនៅក្នុងប្រទេសកម្ពុជាចំណេះដឹងអចលនទ្រព្យនៅឯអាមេរិកនិងនៅតំបន់អាស៊ាននិងប្រទេសមួយចំនួនទៀតនៅលើពិភពលោកផងដែរបាទរូបលោកអាចជាគ្រូអាចជាគំរូអាចជ
bạn chỉ một đẻ nữa để dừng hạ tầng một đẻ chứ cầm ru đi phiệp chỗ chi xâm rạp con máy nhẹ sở lành cả sạc giá nhẹ sở lành trọc xâm bắt nhẹ trong khai thì chìm nụ lập bày bán miền trọc xâm bắt miền lùi cạch chán khai thì chi ọc nhá khai thì chi sát tra chá bẩn đất lúc này ai riêng sốt bị bộ côn đi bán thật bật video nơi lâu YouTube chỉ chán để bán bằng hot đôi business Cambodia nâng đôi chi khai lốt hay nâng channel YouTube xem chấm rock này đại miền này dễ ẩm bị quát nâng cẩn lực cái đôi chi cùng nứt nâng ở đoàn cái tệ lỗ lỗ để rụp lục bàn chạy chun tất cả bộ máy bom ổn còn khăm á vì sẽ cứ dụng bụi vây đại công phong tại trơ ca kẹp chân chuột yốt chấm này đắng cùng nứt prom tiếng tham ở pool này pleasure rắm đầm bay chấm rồi ở khuôn căn tại tụt bàn phìp khăng khá đầm bay bật cuốc bật chơi nâng nâng ọc cả នេះពេលវេលាដែលពិភពលោកប្រែប្រួលដោយជំងឺការសាហាវរាតត្បាតឆ្លងកូវីដ-19 ព្រមទាំងបរិបទទទួលប្រជែងនៅលើវិស័យកិច្ចមនាគមន៍ទូរគមនាគមន៍មិនមែនកិច្ចមនាគមន៍ទេសូមឲ្យលើវិស័យទូរគមនាគមន៍ទំនើបបែបបច្ចេកវិទ្យា ដល់មនុស្សទូទៅហើយនឹងទទួលយកម៉ូដែលណាមួយដែលជាគំរូល្អនៅក្នុងជីវិតរបស់អ្នកគាត់ជាបុគ្គលល្បីល្បាញនៅក្នុងប្រទេសកម្ពុជាឬក៏បុគ្គលល្បីល្បាញណាមួយនៅឯក្រៅប្រទេសឬក៏ពីរទៅបីអ្នកនៅក្នុងប្រទេសកម្ពុជាឬក៏ពីរបីអ្នកថែមទៀតនៅឯក្រៅប្រទេសបុគ្គលណាខ្លះដែលជាគំរូជីវិតរបស់អ្នកដែលអ្នកស្រឡាញ់សម្រាប់ខ្ញុំបុគ្គលបណ្ឌិតគឹមហៀងបណ្ឌិតអុកញ៉ាបាទគាត់គឺជាគំរូដ៏ល្អមួយសម្រ
sắp xa bạn có đôi rụt lộ bằng tay tại anh tập chơi dìm bà sớp dốt nơi chẳng thể đăng sinh chính nó lựa bằng đàn dân cũng nâng siêu phương sinh chính để miền chẳng thể đo lo cho nên sẵn đạp ở dương riêng sốt nơi sẵn mày cả này mình khóa tế bằng cẩn lực chẳng thể đăng chỉ cho nên nó lựa siêu phương lo lo hay đầm lại thu thay mẹ tên ổ con chẳng bà chung hiệp liệt bà chuộc nên nâng không bê cao tiệt.